សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើបង្អែមវិញម្ដងចានោះគឺបាយដំណើបស្លឹកតើយដែលនាងខ្ញុំធ្វើការដាក់ចូលទៅក្នុង
បងចាហើយយើងធ្វើការកូរឲ្យម្សៅជាមួយនឹងស្ករយើងរលាយបានសព្វកាន់តែល្អចាយើងកូររហូតដល់តែម្សៅយើងចាំពុះបែបនេះបងឲ្យពុះពូចបែបហ្នឹងមកបានយើងអាចធ្វើការបិទភ្លើងបានចាឥឡូវគឺម្សៅយើងបានខាប់ល្អហើយនេះណាអូខេចាបន្តមកទៀតគឺយើងអាចបិទភ្លើងទុកដាក់ម្លែកបានសម្រាប់ទឹកខ្ទិះយើងគឺរួចរាល់ចាឥឡូវរយៈពេល15នាទីហ្នឹងបានមកដល់យើងត្រឡប់ទៅមើលបាយដំណើបរបស់យើងវិញតែម្ដងថាតើបានឆ្អិននៅណាបងចាអូយបើកមកគឺថាឈ្ងុយក្លិនសាយភាយតែម្ដងបងចាហើយយើងធ្វើការបើកមើលនេះគឺបាយយើងបានឆ្អិនល្អហើយចាអូយផ្សែងមកគឺឈ្ងុយតាមផ្សែងហ្នឹងតែម្ដងណាចានេះនាងខ្ញុំធ្វើការដុសបង្ហាញឲ្យបងបានឃើញកាន់តែច្បាស់ចាគឺនេះបងពណ៌ក៏ស្អាតក្លិនក៏ឈ្ងុយនិយាយទៅគឺមកចប់តែម្ដងបងអូខេបន្តមកទៀតគឺយើងអាចបិទភ្លើងបានហើយយើងធ្វើការដួសដាក់ចានម្ល៉េះអញ្ចឹងមកដើម្បីយើងងាយស្រួលក្នុងការញាត់ចូលទៅក្នុងខ្នោរបស់យើងណាចាហើយបងធ្វើការញាត់ចូលខ្នោអញ្ចឹងទៅបងចូលចិត្តបាយតិចបាយច្រើនបងដាក់តាមចំណូលចិត្តអញ្ចឹងណាចាហើយបងអាចប្រើទឹកបន្តិចដើម្បីផ្ដិតដៃទៅដើម្បីកុំឲ្យជាប់ពេក
ចាអូខេឥឡូវរួចរាល់ជាស្រេចហើយសម្រាប់ការធ្វើបង្អែមមួយមុខនេះណាចាហើយពេលដែលបងទទួលទានបងអាចស្រូបទឹកខ្ទិះពីលើបែបនេះឬក៏បងអាចយកខ្នោនឹងច្រលក់ជាមួយនឹងទឹកខ្ទិះហ្មងតែម្ដងក៏បានចាអូខេរួចរាល់ជាស្រេចសម្រាប់ការធ្វើបង្អែមបាយដំណើបក្នុងខ្នោរបស់យើងចាអូខេឥឡូវវីដេអូនឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe Channel នាងខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងប្អូនកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ